ផ្លែឈើនេះខ្ញុំដាំរាប់រយដើមអូចុះពាន់ពាន់ហើយទៅបានផ្លែបេះហូបហូបរាល់ថ្ងៃទៅបេះហូបរាល់ថ្ងៃអញ្ចឹងទៅអត់ទេទិញផ្សារអញ្ចឹងលក់ទៅលក់យកអាដាំរាប់ពាន់ដើមងប់អស់ទាំងយូរនឹងដែលមើលផងដាំឲ្យចោលអញ្ចឹងលបងថាយីត្រង់ត្រង់មកណាកូនខ្ញុំមកនេះវាកំឡោះហើយវាមើលឃើញកូនលបងវាពេញចិត្តវាខ្លាញ់កូនលបងអញ្ចឹងបាទអូយអាភ្នែកមុតមកអានេះភ្នែកមុតប្រហែលដាវស្ដាច់មកលាណាមើលឃើញកូនខ្ញុំអីកូនខ្ញុំងាយមានអ្នកមើលឃើញទេដូចចពុតក្នុងផ្នែកបាទក្រឹបក្រឹបក្រឹបអូអានោះបើចេះមើលឃើញអូនអើយមានគេចង់បានច្រើនណាអូដូចសម៉ោចម៉ាដូចសម៉ោចវិញតាមរោមជើងបាទគូកូនខ្ញុំមកគឺចង់បានរាប់រយរាប់ពាន់មិនដល់បានទេអូយអូនអត់ខចូលមកយកចោលយកចោលមកសួរចោលសួរចោលបាត់បាត់ឈឹងអត់វាទេហ្មងមែននិស័យហ៎មែនគូមែនគូនេះអូយអានេះបានគូគូហ្នឹងគេថាឆ្នាំណាគ្រប់នឹងនោះអឺនាងរត់រអ្នកអាខាតលាក់រត់រមមីកបាំងសាមកជួបមីកបាំងសាហើយគូអត់ចង់ឃើញមុខកូនរបស់មុខមិនទេអត់ដែលបានឃើញឃើញតែកូនខ្ញុំអូឃើញបានទេបាទឃើញបានទេអូមិនកូនគាត់មានតំណមតំណមអត់អត់មានតំណមអីទេវាដេកអត់ទាន់ក្រោកយកបានអត់ដែរអត់អីទេប៉ាខ្ញុំតស៊ូយកទៅបានប៉ាតស៊ូអញ្ចឹងគេមើលយ៉ាងស្មើណាបានមើលបានអញ្ចឹងម៉ោងបាយអត់បាយឆ្អិនដូចដូចតែខ្លាន់បាយគេចូលចមោះមកក្រេះមករងើបក្រឹបក្រាប់ទៀតក្រាប់ទៀតហ្មងមើលហ្មងមើលហ្មងភ្លុកហ្នឹងមើលថៃក្តៅអឺរមយប់ឡើងកកាត់ក្តៅដល់ដាក់អង្ហាលហើយលេងស្ងួតហើយស្ងួតអត់ទេ2ម៉ោងខ្ញុំជះទឹកឲ្យម្ដងប្រោះប្រោះខ្លាចគាត់ឯណាគាត់កូនដែរហ្នឹងយកបានដែរកូនកូនតស៊ូយកតបានតាយេនងអ្ហាน้องកៅน้องអើបាយឆ្អិនណែនៅហើយអីខ្ញុំនាំគ្នាទៅដល់ស៊ីអីហេមិននាំគ្នាមកមើលខ្ញុំលេងនេះដៃកូនខ្ញុំនិយាយបានថានិយាយមកដល់ផ្អែមមកត្រូវទម្រង់ហ្មងណែយកបានទេកូនកូនតស៊ូប៉ាកូនយកតបានហ្មងនេះបានចាំបាក់អង្សាមែន